សូមព្រះជាម្ចាស់បានប្រកបនូវពរពិសេសលើពិភពលោកទាំងមូលបានជាសេចក្តីសុខសាន្តដល់ប្រជាជនសូមអរគុណព្រះអង្គក្នុងនាមព្រះយេស៊ូវបុត្រានុព្រះហើយមានគ្រប់ពិធីស្នាសូមស្វាគមន៍ព្រះជាម្ចាស់ព្រះពិការទាំងអស់ក្នុងនាមព្រះយេស៊ូវសូមអរគុណព្រះអង្គI don't know.